ស្ដីប្រិមត្តដែលយំគាំទ្រចំណេះ ESP Education ក៏ដូចបងប្អូនសិស្សានុសិស្សនិស្សិតដែលតែងគាំទ្រតាក់ទងទៅនឹងប្រធានបទដែល ESP Education របស់អ្នកគ្រូតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនតាក់ទងទៅនឹងមេរៀន Sales Marketing ដែលផ្ដោតទៅលើកត្តាជាឥទ្ធិពលលើការលក់ដែលភាសាអង់គ្លេសគេហៅថា Factor Affect to Sell ហើយវីដេអូនេះជាភាគទី3ផងដែរអញ្ចឹងមុនឈានចូលទៅដល់ការបកស្រាយជាដំបូងសូមបងប្អូនក៏ដូចជាប្រិមត្តជួយចុច Subscribe ឬជាកណ្ដឹង Channel ESP Education ដើម្បីទទួលបានវីដេអូល្អៗតាក់ទងចំណេះដឹងផ្សេងៗអូខេហើយកុំភ្លេចជួយ Like វីដេអូនេះផងដែរអូខេអញ្ចឹងយើងចូលទៅកាន់ប្រធានបទរបស់យើងតែម្ដងគឺផ្ដោតទៅលើកត្តាជាឥទ្ធិពលលើការលក់អូខេអញ្ចឹងនៅផ្នែកលក់ទី3នេះដែលអ្នកគ្រូនឹងធ្វើការបង្ហាញតាក់ទងទៅនឹងកត្តាជាឥទ្ធិពលលើការលក់គឺសំដៅខ្លឹមសារទៅលើការធ្វើអាជីវកម្មរមែងតែងជួបប្រទះនៅបញ្ហានានាដែលអាចបង្កជាឧបសគ្គដល់ដំណើរការបង្កើតចំណូលជូនក្រុមហ៊ុនកត្តាដែលជះឥទ្ធិពលទាំងអស់នោះទៅលើការលក់អាចមានដូចខាងក្រោមទី1គឺយើងហៅថាលក្ខខណ្ឌសេដ្ឋកិច្ចទូទៅភាសាអង់គ្លេសហៅ economics សំដៅកត្តាសេដ្ឋកិច្ចនិងនយោបាយទាំងឡាយណាដែលអាចប៉ះពាល់ដល់អតិថិជននិងក្រុមហ៊ុនណាជាងកត្តាទាំងឡាយណាដែលពាក់ព័ន្ធទៅនឹងសេដ្ឋកិច្ចនយោបាយហើយប៉ះពាល់ទៅដល់ផលប្រយោជន៍អតិថិជននិងក្រុមហ៊ុនអាចជានយោបាយរូបិយវត្ថុតាក់ទងអត្រាការប្រាក់ជាដើមនយោបាយសារពើពន្ធតាក់ទងទៅនឹងពន្ធចំណូលបង់ពន្ធឬចំណូលផ្សេងៗការបែងចែកប្រាក់ចំណូលនិងប្រាក់បៀវត្សអតិផរណានិងបរិផរណាជាដើមអញ្ចឹងនេះគឺជាបញ្ហាសេដ្ឋកិច្ចនយោបាយណាបន្តមកទៀតលក្ខខណ្ឌច្បាប់គេហៅថា legal សំដៅលើច្បាប់ទាំងឡាយដែលសំដៅលើច្បាប់ទាំងឡាយរបស់ប្រទេសដែលតាក់ទងទៅនឹងដំណើរការអាជីវកម្មរបស់ក្រុមហ៊ុនដូចជាច្បាប់កិច្ចសន្យាច្បាប់ពាណិជ្ជកម្មច្បាប់សង្គមច្បាប់ការងារច្បាប់បរិស្ថានច្បាប់រដ្ឋបាលគ្រប់គ្រងជាដើមអញ្ចឹងសំដៅទៅលើច្បាប់ដែលអាចប៉ះពាល់ធ្វើឲ្យដំណើរការអាជីវកម្មរបស់យើងមានភាពរអាក់រអួលឧទាហរណ៍តែគាត់ត្រូវការឲ្យយើងបង្កើតដំណើរការចុះបញ្ជីច្បាប់ពាណិជ្ជកម្មចុះបញ្ជីអីចឹងធ្វើឲ្យអាជីវកម្មរបស់យើងវារអាក់រអួលឬក៏ច្បាប់រដ្ឋបាលបង្ខំឲ្យមានការកែតម្រូវទៅលើបញ្ហាបរិស្ថានផ្សេងៗអញ្ចឹងយើងត្រូវដោះស្រាយអញ្ចឹងវាអាចប៉ះពាល់ទៅដល់ដំណើរការអាជីវកម្មរបស់យើងឧទាហរណ៍ថាយើងត្រូវចំណាយពេលខាតពេលវេលាយូរបន្តិចដើម្បីដោះស្រាយតាក់ទងច្បាប់ការងារមានការប្តឹងផ្តល់អីពីយើងអត់គោរពច្បាប់អស់ហ្នឹងអញ្ចឹងបើសិនបើយើងគោរពអត់អីបើសិនបើមានការជ្រុលជ្រោះលើសលួសកន្លែងណាយើងត្រូវដោះស្រាយអញ្ចឹងយើងត្រូវមានបំរុងប្រយ័ត្នទៅលើលក្ខខណ្ឌច្បាប់នោះផងដែរគេហៅថា legal បន្តមកទៀតអេរិយាបថអតិថិជនគឺ customer behavior អញ្ចឹងសំដៅចំណង់ចំណូលចិត្តនៅកប្បកិរិយាក្នុងការប្រើប្រាស់នៅផលិតផលនាពេលអនាគតជាដើមព្រោះអតិថិជនតែងមានអេរិយាបថមិនទៀងទាត់ចង់បានអ្វីដែលថ្មីហើយប្លែកទៀតក្នុងបំណងបង្កើតគុណតម្លៃនិងប្រណិតភាពតខ្លួនអញ្ចឹងអតិថិជនក៏តែងតែចង់បានអ្វីដែលថ្មីអញ្ចឹងយើងត្រូវស្គាល់ពីអេរិយាបថ customer behavior តើគាត់ពីមួយថ្ងៃទៅមួយថ្ងៃតើយើងត្រូវ upgrade ប្រភេទផលិតផលអ្វីដើម្បីតម្រូវស្របទៅតាមទីផ្សារឧទាហរណ៍ដូចកាលពីមុនគាត់ចូលចិត្តប្រើ Facebook ឥឡូវគាត់ប្រើមាន Telegram មាន Instagram អីជាដើមអញ្ចឹងយើងត្រូវ update ទៅតាមប្រភេទអតិថិជនហើយបើឧទាហរណ៍កាលពីមុនគាត់ចូលចិត្តប្រើថ្នាំគាត់មានបញ្ហាសុខភាពឥឡូវគាត់មានបញ្ហាផ្សេងៗអញ្ចឹងយើងត្រូវណែនាំគាត់ឲ្យគាត់ប្រើហ្នឹងអត់ត្រូវយើងត្រូវណែនាំគាត់ប្រើផលិតផលណាថ្មីនៅក្នុងក្រុមហ៊ុនយើងដើម្បីឲ្យវាត្រូវមួយសុខភាពគាត់អញ្ចឹងយើងមិនអាចឲ្យគាត់ប្រើដែរទេណាអេយ៉ាបតគូប្រជែងសំដៅលើការប្រើប្រាស់យុទ្ធសាស្ត្រនានារបស់គូប្រជែងក្នុងការប្រកួតដណ្ដើមយកទីផ្សារតាមរយៈការវិវត្តផ្សេងដូចជាការច្នៃបង្កើតគំនិតថ្មីនៅក្នុងផលិតផលបង្កើតបច្ចេកវិទ្យាថ្មីក្នុងដំណើរការផលិតកម្មនិងសកម្មភាពផ្សព្វផ្សាយនានាក្នុងយុទ្ធសាស្ត្រជំរុញការលក់ជាដើមដែលអាចដណ្ដើមយកទីផ្សារនៅអតិថិជនរបស់ក្រុមហ៊ុនបើក្រុមហ៊ុនមិនយកចិត្តទុកដាក់លើបញ្ហានេះចឹងអេយ៉ាបតគូប្រជែងក៏ជាចំណុចសំខាន់ដែរមានន័យថាបើសិនបើយើងបណ្ដោយឲ្យគាត់ទន្ទ្រានយកមានន័យទន្ទ្រានយកអតិថិជនរបស់យើងហើយធ្វើឲ្យគាត់ដណ្ដើមយកទីផ្សាររបស់យើងបានដោយយើងបង្ងើយកត្តាអត់មានការបត់បែនអត់មាន flexible ទៅតាមស្ថានភាពជាក់ស្ដែងអញ្ចឹងថ្ងៃណាមួយគូប្រជែងនឹងដណ្ដើមយកទីផ្សារយើងអស់អញ្ចឹងយើងត្រូវតែមានបំរុងប្រយ័ត្នមានន័យថាយើងត្រូវ flexible តាមអេយ៉ាបតអតិថិជនយើងផងយើងត្រូវបត់បែនតាមអេយ៉ាបតគូប្រជែងផងដើម្បីឲ្យយើងអាចដើរទៅលើទីផ្សារយូរបែបណាអូខេឧទាហរណ៍ថាក្រុមហ៊ុននេះគេមានរង្វាន់អញ្ចឹងយើងត្រូវផ្ដល់ជារង្វាន់ឬក៏យើងត្រូវផ្ដល់ជាការបញ្ចុះតម្លៃឬក៏ជំរុញយុទ្ធសាស្ត្រជំរុញលក់បែបណាដើម្បីឲ្យគាត់នៅទីទិញយើងណាអញ្ចឹងយើងត្រូវមានយុទ្ធសាស្ត្រដូចក្រុមហ៊ុនស្រាបៀរឥឡូវវៃសម្រុកខ្លាំងអញ្ចឹងបើសិនបើក្រុមហ៊ុនបរទេសភាគច្រើនគាត់វិនិយោគទៅលើគាត់ហ៊ានផ្ដល់រង្វាន់ធំបើសិនបើយើងអត់ហ៊ាន
dương thở prao giật sa ấy đầm bấy tiếng ở tại chôn bao nhiêu prao bật bỏ dương tiền bỏ dương mình ai prao giật sa đôi kế dương thở prao giật sa ấy mùi tiết đã chờ chẳng hỏi nè cà pia bao nhiêu ở tại chôn bao nhiêu bằng pin chặt ở tại chôn rư có đó sẽ vào cam mình tham rùng buôn ấy bằng bán trắng các bạn là mồm cua sòng chân tử nè chẳng đầm bay ở công oi kiên đào giờ tại chôn dương mới tiết đẹp cột cùng sắm đau đó làm nay đi ca cột prong thay đám rụp nơi vật thộn thiết đáo để bẹp pon tận nẹp cột cùng pro bà ca na mi nẹp cột con tết với cầm hôn aiไปชมในการกดปรองไฟปีนบcũng đểอาจจะตัวตะเลยไฟดาวผลิตการจังแปะปอนตะนึงแนบกดกงมีในท่ายื่งกูแต่มีแนบกดกงบานจราปรสันใบยื่งมีแนบกดกงแต่มันเนี่ยจังนกไปได้ยื่งนกไปได้ก็จังดำหลังไฟจังวิไอปะปอนตะดอไฟดาวผลิตการมายื่งวิทย์ว่าไฟดาวยื่งปูจังยื่งจังบานประจำนั้นได้ยื่งถือแต่ประการดำไหลจังวิไอมีปัญหาติพอนาทั่วธรรมดาตัดไฟปลายปลุ้ยวิไอมีcái hao tha elasticไม่ได้ทาวิอาจจะรดเซิร์ฟดอเลยดำเราการ demand elasticity จังยังเท่าแต่สไปร์โรคเนี่ยกดกงบานชราเราไปได้กดล้างคล้ายยังแต่ติงเนี่ยสิจังกดอัดเฮียนล้างคล้ายมาเยอะทีหรือก็บากดล้างก็ล้างตามทีซ่าหรือก็ล้างละมมได้จังยังอาจมีเนี่ยจุ่มนัวกดบานจังกดอัดเฮียนก็หลอกยังนี่จังเราไปได้ยังปลาวัตถุที่ดาวคือยังอัดพยัดปรุยเตะเปอร์เซ็นต์บานเนี่ยกดกงเนี่ยมีวัตถุที่ดาวมายังผลิตตอนเป๊ะยังอาจปรานเตียนโยวัตถุที่ดาวปีผลิตเนี่ยกดกงเซนเตียจังวิอาจแตะตรงแต่นังพอจุดนั้นทางการผลิตอยากไปผลิตบ่เยอะอาจเลื่อนตอนไปบริให้มือเตี้ยทลายดาวมาเยอะก็มีกำลังเตียบให้ดังอาเตียนจุดนั้นบานหล่อได้จังยังอาจเละซาบ้านเราในรันตระเพียบการลุก็โดยจีในรันตระเพียบประจุดนั้นมาเยอะผ่องได้โอเคไปต่อมาเตี้ยคือแตะตรงแต่นังการปลายปลูบอกกรมพลนิเปียนากดสำดาวดอลการจุ่มรุ่นการไปปลูกบอกกรมพลนิเปียนากดสำดาวดอลการจุ่มรุ่นการบังการการลุนิเปียนากดนัวหมกพิบบอดบ้านในการปราบปรามในยุทธศาสตร์นี้ในการกำหนดไล่ยุทธศาสตร์ลุผลิตสับไซในการกบกรองคุณภาพระบบผลิตภัณฑ์จีดาวจังแตะตรงแต่นังการไปปลูกบอกกรมพลยืงกรมพลด้วยในกบาลประหารในจุดนั้นคือยืงมันอาจในแต่ดาวได้แต่ยืงเท่าแต่มีการอัปเดตมีในทางยืงมีพิบบอดบ้านดำใบชลายตอบแต่นังดำเราแก่ได้ยุทธดำเราแก่ดำใบเรียซาcái hao thang tiếp xa bao dương cho mùi nâng cú chế bàn lò mình đây tha person bao dương bọt bài tế ngày nào mỗi kia nâng đảo ở tại chôn bao dương chẳng dương thở tầm miên ca update với thua cầm hồn dương prai pro ai chỉ ca prai pro yuta sa thay cả về muốn lụa tiếp chẳng những lụa thay mà pay lên tới mùi hai đời xa ấy hay dương phải cho đồng lái mùi hai đời xa ấy đời xa dương prai yuta sa lụa sập sai chẳng tàu rồi có dương lụa làm thay đời xa tại dương cục krong từ lấy con phiệp bằng vật phò bao dương chẳng tàu nè ở tí họ đi krong hôn iPhone chẳng bây giờ quạt tranh lụa vật phò đó cứ còn mình lụa phim mình cứ quạt thở rong chạm mình đây thà quạt thở rong chạm mạch rong chạm ở cả vật quạt đầm nai cả bàn hái quạt ở chập đam vừa tìm xả ở kia cái món tinh sần đọcไปcái món tinh hay ở xa tayไปtranh chia bọc quạt lại chẳng quạt mình aiไปtranh lụa quạt lại kia chầm lòn chẳng quạt thở ta từ tu ca mình chia tay nhà bàn cướp mưa ta chèn đánh hay bàn quạt chập đam bọc vật phò lụa từ lời tìm xả chẳng nóไปnó quạt đận đam vô bạ chầm đánh mặc đom tục hài hay quạt chập đam upgrade vật phò thay mới tiệt đầm bay ở nè ở đây chỗ cho chầm lòn quạt đó mình ai chầm lòn toàn chẳng còn ai nơi rễ xa này ron rạp hiệp ca nghi bọc lực bọc quát nâng cầm hôn bọc quát đài tì hò rồi có vô sa sắp sai lụa tì hò là cầm hôn mùi chùm luôn để cầm hôn phê xạ rồi có sạ bia chẳng còn miên ca và cho hồng lại lụa sắp sai nữa còn miên ca lụa promotion lụa mùi time pi ở sầm tôi lụa pi time mùi rồi lụa pram time bay chẳng đó nè chỉ đàm ai chấm bút pe về lía có sầm khăn này ở pe về lía sầm đau lừa ca pra nâu tên này không cao bị phiền lừa đầu ca nó lừa tìm xa thay mấy tiếng tên này khôngจะไปคล้ายมาชุ่มหนึ่งเวงใบโยกหมกทวกาเชื่อก็ในสถานพิบลุนี่เป็นอนาคตหนึ่งสวายรกในดมเรากาตีสาทำไมสำหรับชลายตอบตามดมเรากาแต่ชนบานยังประสาทยังปีปัจจุบันหนึ่งอนาคตจังกระตาเปวิลีคือสำคัญนะสำหรับบุคลากรลุจังการประtên nàyได้chỉ tên này trongการลุหรือก็tên nàyลุឆ្នាំចាស់មកវ័យតម្លៃឆ្នាំថ្មីឬក៏រយៈពេលខ្លីមកវាតម្លៃពេលមជ្ឈុំពេលមជ្ឈុំវាតម្លៃពេលវែងអញ្ចឹង
cứ quát thử ca pe và liềm mũi cho ba lô hay nâng ở phép sực cật mũi bên này tha phép chưa tục chết đại bàn cho đan còn hỏi can được tích trong cặp chia có từ lơ sàn phép lụa như bây giờ cột đầm bay ở cặp chia co quát ở thiên địa ban đâu ở tia tha còn hỏi tích hay ở lật tập phép này phép chưa chạy bút chẳng quát ai phanh rột đầm đầu ca tìm xa thâm mây bán hay ai lai top từ tam đầm đầu ca để chôn ban giang phát sát giang pe phải bón nắng hơi nằm bây giờ cột chẳng pe về lý pi 1 ថ្ងៃទៅ 1 ថ្ងៃការលក់ក៏មានការប្រែប្រួលពី 1 ថ្ងៃទៅ 1 ថ្ងៃដែរអញ្ចឹងបុកការលក់ត្រូវតែមានន័យថាគាត់ត្រូវតែយកចិត្តទុកដាក់ណាប្រើទិន្នន័យចាស់វាតម្លៃទិន្នន័យបច្ចុប្បន្នផងវាតម្លៃព្យាករទៅលើទិន្នន័យអនាគតផងហើយធ្វើការសម្រេចចិត្តក្នុងការផលិតនិងធ្វើការលក់ឲ្យបានជោគជ័យអូខេអញ្ចឹងជារួមតាក់ទងទៅនឹងកត្តាដែលជះឥទ្ធិពលទៅដល់ការលក់រួមមានលក្ខខណ្ឌសេដ្ឋកិច្ចទូទៅលក្ខខណ្ឌច្បាប់អរិយាប័ត្រអតិថិជនអរិយាប័ត្រគូប្រជែងអ្នកផ្គត់ផ្គង់ការប្រែប្រួលរបស់ក្រុមហ៊ុននាពេលអនាគតនិងពេលវេលាអញ្ចឹងកត្តាទាំងអស់នេះហើយគឺជាកត្តាដែលអាចធ្វើឲ្យមានការជះឥទ្ធិពលខ្លាំងទៅលើការលក់របស់យើងអញ្ចឹងដើម្បីឲ្យការលក់យើងជោគជ័យយើងត្រូវតែយកចិត្តទុកដាក់ទៅលើចំណុចទាំងអស់នេះអញ្ចឹងឲ្យតាក់ទងទៅនឹងបទបង្ហាញខ្ញុំធ្វើនៅពេលនេះសូមបញ្ចប់ត្រឹមនោះហើយក៏សូមអរគុណចំពោះការគ្រប់គ្រងសេវាអប់រំតាមរយៈ YouTube ហើយកុំភ្លេចជួយចុច Like Subscribe ជាមួយនឹង Channel ESP Education ដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំផងហើយកុំភ្លេចណាបើសិនមកប្រិយមិត្តក៏ដូចជាបងប្អូនមានចំណាប់អារម្មណ៍ចង់រៀនវគ្គសិក្សា QuickBook Extension ឬក៏កម្មវិធី QuickBook ឬក៏ P3 អាចធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ012 28 93 63ឬក៏097 64 69 62និងលេខ5ហើយ ESP Education ក៏មានវគ្គខ្លីតាក់ទងទៅនឹងកម្មវិធី Accounting Computer English Math ជាដើមដែលអាចធ្វើការសិក្សាផ្ទាល់ក៏ដូចជាសិក្សាតាមអនឡាញផងដែរអរគុណចឹងជួបគ្នានៅប្រធានបទក្រោយៗទៀតបាយបាយសំណាងល្អ